ស្លាញ់ដាក់លេខហើយបច្ចេកហើយណាក្តាម5មកកំប៉ុង5ដុល្លារទិញបូកំប៉ុងធ្វើការដាក់ជូនណាបច្ចេកហើយទិញអាហារទិញដាក់លេខទិញដាក់លេខហ្នឹងមកពីធ្វើមកពីហើយទៅហើយបោះកាយមានឡងណាបោះកាយនេះថាប៉ាបាន50នេះចុចកាមេរ៉ាហ្នឹងប៉ា50ណោះចាញ់អត់ថតមួយចូលថតបាននេះកាន់នេះខ្វាំងដងកាន់នេះ line នេះតើបងខ្ញុំហ្មង $1 ណាបង1 Sunday Sunday ទស្សនិកជនអត់ទៅជនក្តាមប្រៃថតហើយថ្ងៃនេះយកក្តាមប្រៃយកមលក់នៅថ្ងៃការម៉ែអូអត់ទេមក18ឆោតមកយូជូនពោឆាប់មានលេវីចោលចិត្តនេះឆាប់តាមចាស់មីន2ចាស់មីន3អីយ៉ាងណាអូច្រើនមែនហើយឡូសអីបានហ่าតាហៅបងតែដូចមករោងទៀតហ្នឹងតែបានតែលក់ក្នុងរោងទៀតអូននិយាយចំអ្នកគេចង់ទិញជក់ក្តាមស្រែអីអាចតម្លាក់ត្រង់បងបានហ្នឹងកំប៉ុងតែ5ដុល្លារខ្ញុំចោលចាយចោលហើយជាពិសេសវាស្ិនដាក់ចាយច្រើនច្រើនមែនតើក៏គាត់ឬមែនតើតាអូនមែនតើណាមែនតើបងកណ្ដោកាលណាកាលណាអូនទីនៅកន្លែងខ្ញុំចៃអូនទីថ្មីបងមិនទីមិនមើលកាមេរ៉ាទេបងបងជួយបងកន្លែងខាច់ខាច់គ្រឿងមិនគំណាយោខាច់តែទៅមកតៃតាមបងបាទបាទថតបានបងដល់ខ្លោងទៅខ្លោងបោះបោះកាបោះបោះកាបោះយន្តហោះ50ទៅយល់ឡាបោះបាច់កា50អូយគេសុំពីនេះអើយគឺជាធ្វើឈោអោក៏មានបលេងមកដាក់សម្បត្តិមកក្មាប់នេះយីមែនអត់ចឹងប៉ុណ្ណឹងសិនបានទេណាគាត់ចូលយ៉ាងតិចតែគាត់តតទៅតែក្មាប់ផែមកគាត់កាណោគាត់កាតានេះហ៊ីងចានេះគាត់របស់គាត់តិចក្តាមប្រែតិចហើយណានិយាយហើយឥឡូវស្ទាំងមកតែមួយស្លាញ់ដាក់លេខយកបាទអូយកដងដល់ online នេះតែមើលមៀតនេះលើឈូកហ្មងណាស្លាញ់ដាក់លេខគាត់ថតដល់សាយថតដល់សាយគាត់ live គាត់ញ៉ាំតែមើលចូលដូចឆ្ងាញ់ហ្នឹងឆ្ងាញ់ហ្នឹងលើឯងលើកលើកមាត់នេះឯងតិចមើលហើយមើលមកបានទៅអីកូនអត់បានទេក្តាមកំប៉ុង5ដុល្លារណាតិចឲ្យបងកំប៉ុងធ្វើការដឹកជូនតម្លៃឲ្យហើយមកតម្លៃឲ្យហើយស្អីឡើងដឹកជូនឲ្យហ្មងការនៅណាការនៅ Eon 2កន្លែងញ៉ាំការថ្មីនៅ Eon 2នៅឈុតនេះឈុតញ៉ាំជូនអូខេណាបាយបាយទាំងអស់គ្នាចូលមើលទៅនេះចូលអត់លងមើលមកឡើយមកទីមកឯងមិនអីខំទៅបងគេចាញ់ទៅណាហាចាំទៅទីមកទៅឈរដល់ក្រោយទៅអូខេឆប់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 ណាកែខ្លះខមនេះខ្ញុំចង់មើលមុខអ្នកថតបន្តិចបងអូខេណាកែអ្នកថតអ្នកថតមានណាកែអូនអ្នកថតតាណាមាត់នេះមែនតើណាដូចតែអត់ទេនិយាយចំថ្ងៃហ្នឹងមែនទេនិយាយខ្លីទៅក៏ថតគេថតរបៀបប្រម៉ូតកន្លែងញ៉ាំការគេហ្នឹងគេញ៉ាំការគេនៅអូខេឥឡូវ
Bà đây, bà đây. Sao mơ mốc con cầm mộng tích mơ? Con cầm mộng, con cầm mộng cái bài khỏi vậy. Cảm mẹn tên, cảm mẹn tên ôn. Hay bắn cho ăn một lần nè. Bà đây nè. Bà đây nè. Bà đây nè. Ok, bye bye nè, ngọt cái này. Hay mà khơi một nhóm món nặng. Ôi là đồ bị tới lại mình chạy lạ. Bơ bụng khắp Thank you.